សួស្តីអ្នកទាំងអស់គ្នានាងខ្ញុំក្លារ៉ាសូមស្វាគមន៍មកកាន់វីរិតថ្ងៃនេះនាងខ្ញុំនឹងនាំយកប្រធានបទមួយមកធ្វើការចែករំលែកជូនប្រិយមិត្តដែលអត្ថបទមួយនេះយើងនឹងលើកឡើងអំពីតើអ្វីទៅជា QR Code ហើយវាមានដើមកំណើតមកពីណាបើគិតត្រឹមរយៈពេលប៉ុន្មានឆ្នាំចុងក្រោយនេះគេបានសង្កេតឃើញថា ពលគឺសំបីតែនៅក្នុងកម្មវិធីទូរស័ព្ទឬក៏នៅតាមបណ្ដាញទំនាក់ទំនងសង្គមផ្សេងៗទៀតភិកច្រើនសុទ្ធតែដាក់ QR Code ជាផ្នែកមួយនៃកម្មវិធីរបស់ខ្លួនដូច្នេះតើ QR Code គឺជាអ្វីហើយវាមានប្រភពមកពីណាការប្រើប្រាស់ QR Code គឺជាវិធីសាស្ត្រមួយដែលជួយធ្វើឲ្យយើងកាន់តែមានភាពងាយស្រួលក្នុងការទិញទំនិញនិងនៅពេលគិតប្រាក់តាមពិតទៅគំនិតក្នុងការបង្កើត QR Code មួយនេះត្រូវបានយកចេញពីសញ្ញាសម្គាល់ Barcode មួយដែលភិកច្រើនគេនិយមប្
ាជនក៏កាន់តែមានភាពល្អប្រសើរចំណែកឯការផ្គត់ផ្គង់ផលិតផលនិងការប្រើប្រាស់ទំនិញក៏កាន់តែមានការកើនឡើងផងដែរដោយសារតែតម្រូវការច្រើនបែបនេះហើយទើបនៅពេលទិញទំនិញម្ដងៗអ្នកលក់មានការលំបាកយ៉ាងខ្លាំងក្នុងការគិតតម្លៃទំនិញពីព្រោះមានអតិថិជនជាច្រើនបានឈរតម្រង់ជួរគ្នាដើម្បីគិតប្រាក់ជាហេតុធ្វើឲ្យខាតពេលវេលារបស់ពួកគេដូច្នេះហើយគេក៏នឹកឃើញក្នុងការបង្កើត Barcode ឡើងដើម្បីជួយសម្រួលដល់ការទិញទំនិញនិងនៅពេលគិតប្រាក់ពីព្រោះរាល់តម្លៃនិងឈ្មោះមុខទំនិញគឺមានស្តុកទុកស្រាប់នៅក្នុងម៉ាស៊ីនឬក៏នៅក្នុងកុំព្យូទ័រទោះជាយ៉ាងណាក៏ដោយ Barcode ក៏មិនអាចជួយអ្វីឲ្យបានល្អប្រសើរគ្រប់យ៉ាងនោះដែរដោយសារតែវាអាចផ្ទុកលេខឬក៏អក្សរបានត្រឹមតែ20ខ្ទង់នឹងសញ្ញាសម្គាល់បានត្រឹមតែមួយជួរប៉ុណ្ណោះអាស្រ័យលើហេតុផលមួយនេះទើបអ្នកជំនាញជនជាតិជប៉ុនម្នាក់គឺលោក Masahiro Hara បានធ្វើការស្រាវជ្រាវដើម្បីបង្កើត QR Code នេះឡើងនៅទីបំផុតក្នុងឆ្នាំ1994 QR Code ក៏ត្រូវបានបង្កើតឡើងដោយជោគជ័យ QR Code មានឈ្មោះពេញជាភាសាអង់គ្លេសថា Quick Response Code ដែលមានន័យថាជាការឆ្លើយតបឆាប់រហ័សឬក៏ការឆ្លើយតបលឿនសមាសធាតុរបស់វាផ្សំឡើងពីធាតុ4សំខាន់គឺលេខអក្សរបូកនឹងលេខ alpha numeric សញ្ញាគោល2 byte binary និងទូអក្សររបស់ជប៉ុន QR code ត្រូវបានដាក់ឲ្យប្រើប្រាស់ជាលើកដំបូងនៅលើប្រភេទឡានដឹកទំនិញដែលដឹកចេញចូលនៅតាមរោងចក្រដើម្បីជៀសវាងការកេងបន្លំពីជនដែលមិនស្គាល់មុខដោយឃើញពីប្រសិទ្ធភាពរបស់ QR code វាក៏ត្រូវបានគេដាក់ឲ្យប្រើប្រាស់នៅលើមុខទំនិញជាច្រើនដែលចរាចរនៅលើទីផ្សាររបស់ប្រទេសជប៉ុនបន្ទាប់មកនៅក្នុងឆ្នាំ1997វាត្រូវបានគេទទួលស្គាល់ជាផ្លូវការហើយបានដាក់ឲ្យប្រើប្រាស់នៅពាសពេញពិភពលោករហូតមកដល់សប្តាហ៍នេះតែម្ដងអត្ថបទដែលលើកឡើងអំពី QR code សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណស្ដាប់សៀវភៅ120ក្បាលក្នុងមួយឆ្នាំនៅលើ WERead